បាទអរគុណព្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអូហ្វីសអនយូទៀតហើយសម្រាប់តាមដានជាមួយខ្ញុំបាទនៅអត្តបទបាទខ្លីៗចំនួន3ដែលអត្តបទទី1មានចំណងជើងថាប៉ាជីស្អាតនិងប្លែកខ្លាំងណាស់ព្រះនាងតូចនរោត្តមជាណាបង្ហាញអារម្មណ៍ប្លែកនិងរំភើបអស្ចារ្យពេលដែលបានក្រុងឈុតមួយនេះពិសេសគឺក្រណាត់ប៉ាបានត្រូវជាមចំណានឆ្នៃឲ្យយ៉ាងពិសេសបាទតើពិសេសយ៉ាងណាទៀតយើងម
បាទប្រិមត្តនេះគឺតកតងនឹងរឿងរ៉ាវដ៏កក្រើកបាទគួរឲ្យចសើមែនបណ្ដាច់គុណបាទសាក់បានជាមួយខែឥឡូវនេះខ្ញុំបាទក៏សូមជូនពរដល់បាទគូស្នេហ៍ទាំងពីរជួបតែសំណាងល្អស្រឡាញ់គ្នាដល់ចាស់កងខ្នងផងដែរបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតចិត្តព្រះណាគ្រាន់តែលឺថាលោកពូម្នាក់គាត់រស់នៅលំបាកខ្លាំងណាស់លោកស្រីទីដាណាមិនបងអង្យូចោះបុកជួបលោកពូភ្លាមព្រមទាំងជូននៅថា